រូបមន្តនេះល្អសម្រាប់ស្បែកសភ្លឺថ្លាធ្វើឲ្យក្លៀកសនិងបំបត្តិក្លិនក្លៀកកំចាត់កោសិកាស្បែកងាប់ធ្វើឲ្យស្បែករបស់បងប្អូនសខ្ចីក្នុងរយៈពេល7ទៅ14ថ្ងៃប៉ុណ្ណោះអ្វីដែលពិសេសស្បែករបស់បងប្អូននឹងទន់មករលោងនិងបំបត្តិស្បែកខ្មៅដោយសារពន្លឺថ្ងៃបានយ៉ាងមានប្រសិទ្ធភាពគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាកាហ្វេខ្មៅចំនួន1ស្លាបព្រាបាយតែបៃតងចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើតែប្រភេទផ្សេងទៀតក៏បានដែរហើយបងប្អូនត្រូវការសាប៊ូដោះខ្លួនចំនួន1ស្លាបព្រាបាយចំពោះសាប៊ូបងប្អូនអាចប្រើសាប៊ូអ្វីក៏បានដែរបន្តមកទៀតយើងត្រូវការហ្វូមលាងមុខចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខប្រភេទផ្សេងទៀតដែលត្រូវទៅនឹងប្រភេទស្បែករបស់បងប្អូនហើយគ្រឿងផ្សំបន្តមកទៀតនោះគឺអំបិលចំនួនកន្លះស្លាបព្រាបាយហើយបន្តមកទៀតបងប្អូនត្រូវការប្រេងដូងចំនួន1ស្លាបព្រាបាយនិងទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់កាហ្វេនេះផ្ទុកទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយបន្ថយល្បឿននិងប្រឆាំងភាពចាស់នៃស្បែកដូចជាស្នាមអុចខ្មៅនិងស្នាមជ្រីជ្រួញរបៀបប្រើប្រាស់សូមស្ក្រាប់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនដើម្បីឲ្យមានប្រសិទ្ធភាពល្អសូមបងប្អូនម៉ាស្សាយ៉ាងហោចណាស់ឲ្យបាន5នាទីនៅលើផ្នែកនីមួយៗបន្ទាប់ពីស្ក្រាប់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងជម្រះចេញកុំភ្លេចលាបឡេផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរបងប្អូននឹងស្រឡាញ់ស្បែករបស់បងប្អូនតាំងពីប្រើលើកដំបូងជាមួយនឹងស្បែកទន់មករលោងនិងភ្លឺថ្លាស្ក្រាប់នេះនឹងបំបត្តិរាល់ស្បែកខ្មៅទាំងអស់ចេញពីស្បែករបស់បងប្អូនប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលា